ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាខ្ញុំសាគូរ៉ាតោះយើងមកបន្តសាច់រឿង Legend of Korra របស់យើងបន្តទៀតបន្ទាប់ពីបានដឹងថាលោក Hiroshi គឺជាអ្នកនៅពីក្រោយលួចផលិតអាវុធឲ្យពួក Equally ក្រុមប្រឹក្សាពិបាលឥឡូវហ្នឹងកំពុងតែជ្រុលច្បល់ហើយបើនិយាយពីលោក Talok វិញឥឡូវហ្នឹងគឺគាត់មានអំណាចខ្លាំងមែនតើថ្មីថ្មីនេះគាត់បានបង្កើតច្បាប់ថ្មីមួយដែលគេហៅថាបំរាមគោចរសម្រាប់តែអ្នកគ្មានធាតុច្បាប់នេះគឺដូចជាការរើសអើងយ៉ាងធ្ងន់ធ្ងរបំផុតទៅលើប្រជាជនស្លូតត្រង់ដែលមិនមានប្រើប្រាស់ធាតុលោក Talok បានលើកឡើងថាគាត់ធ្វើបែបនេះព្រោះតែគាត់គិតថាអ្នកដែលគ្មានធាតុទាំងអស់ហ្នឹងគឺពួកគេសុទ្ធតែជាបក្សពួករបស់ក្រុមប្រឆាំង Equally ចំពោះ Korra លោកគ្រូ Tenzin ហើយនិងអ្នកមីង Lin គឺគាត់មិនយល់ស្របឡើយព្រោះគាត់គិតថាច្បាប់នេះមានតែធ្វើឲ្យមនុស្សធម្មតាកាន់តែខឹងសម្បាហើយនឹងនាំគ្នាទៅចូលរួមជាមួយនឹងពួកអាមុនកាន់តែច្រើនជាងនេះប៉ុណ្ណោះប៉ុន្តែទោះបីជាអញ្ចឹងក៏ដោយក៏ Talok មិនស្ដាប់ពួកគេដែរមិនត្រឹមតែប៉ុណ្ណឹងនោះទេគេថែមទាំងបានប្រើកម្លាំងចុះប្រតិបត្តិការហើយចុះទៅចាប់ខ្លួនមនុស្សស្លូតត្រង់ជាច្រើនអ្នកដែលមិនគ្រប់តាមច្បាប់មួយនេះមើលឃើញទង្វើអមនុស្សធម៌បែបនេះ Korra និងមិត្តភ័ក្តិរបស់នាងទាំងអស់គ្នាក៏បានចុះទៅជួយតែចុងក្រោយបីអ្នកនឹងក៏ត្រូវប៉ូលីសចាប់ទៅដែរដោយហេតុថាមិនចង់ប្រើដៃប្រើជើង Korra ក៏សម្រេចចិត្តរងចាំស្ដាប់មតិរបស់លោកគ្រូ Tenzin សិនចុងមកដល់ស្អែកឡើងលោកគ្រូ Tenzin ហើយនិង Korra ក៏បានទៅដល់ទីនោះប៉ុន្តែថាមិនមានដំណោះស្រាយអ្វីនោះទេដោយសារតែរឿងមួយនេះ Korra គេមិនលក់សោះនាងគិតហើយគិតទៀតរួចចុងក្រោយនាងក៏សម្រេចចិត្តធ្វើដំណើរទៅកាន់ការិយាល័យរបស់លោក Talot ទាំងកណ្ដាលត្រៀតនេះដោយសារតែ Korra ចង់ទៅទាមទារឲ្យគាត់ដោះលែងមិត្តភ័ក្តិរបស់នាងចេញពីទីនោះត្រឡប់មកវិញនៅទីនោះ Korra ហើយនិងលោក Talot គឺនិយាយស្ដាប់គ្នាមិនចូលនោះទេដោយសារតែខឹងពេក Korra ក៏បានប្រៀបធៀបគាត់ទៅនឹង Almond ថាពួកគេទាំងពីរនាក់ហ្នឹងមិនខុសគ្នានោះទេគឺពួកគេទាំងពីរសុទ្ធសឹងតែចូលចិត្តប្រើអំណាចជិះជាន់អ្នកទន់ខ្សោយដោយសារតែពាក្យទាំងអស់នេះ Talok គឺទទួលយកមិនបាននោះទេហើយគាត់ក៏បានបើកការវាយប្រហារទៅលើ Korra ភ្លាមៗតែម្ដងគាត់បានទាញយកទឹកនៅក្នុងអាងដ៏ធំនៅពីក្រោយខ្នងគាត់ហើយបង្កើតជាព្រួញទឹកកកជាច្រើនបាញ់ស្រោចទៅលើ Korra ពេលនោះក៏ធ្វើឲ្យនាងរបួសជាច្រើនកន្លែងផងដែរភ្លាមភ្លាម Korra ក៏បានបញ្ចេញធាតុទាំង3វាយសម្រុកយ៉ាងសន្ធាប់ទៅវិញ Korra បានប្រើធាតុដីវាយកំទេចអាងទឹកនៅពីក្រោយនោះហើយថែមទាំងវាយលោក Talot រហូតដល់ធ្លាក់ចុះមកជាន់ក្រោមទៀតកំឡុងពេលនោះ Korra ស្ទើរតែឈ្នះគាត់ទៅហើយប៉ុន្តែភ្លាមភ្លាមនោះរាងកាយរបស់នាងស្រាប់តែកម្រើកមិនបាននេះក៏ដោយសារតែលោក Talot នឹងបានប្រើវិជាហាមឃាត់ម្យ៉ាងដែលគេហៅថា Blood Bending with the Full Moon វិជានេះការចំនួនអវតារអីយើងក៏បានឃើញលោកយាយកាថារ៉ាធ្លាប់ប្រើដែរប៉ុន្តែតើទៅយកប្រច័នពេញបរមីទើបមានប្រសិទ្ធភាពចំណែកឯវិជាដែលប៉ែនេះបានប្រើមុនហ្នឹងគឺមិនចាំបាច់តើតែមានប្រច័នពេញវងទេក៏គាត់អាចប្រើបានដែរដោយសារតែវាសាហាវពេកអញ្ចឹងហើយគេក៏ហាមឃាត់មិនឲ្យប្រើនោះទេយើងក៏លេចមកមើល Korra នេះវិញដោយសារតែវិជានេះធ្វើឲ្យនាងឈឺចាប់ដោយត្រូវគេច្បាច់សរសៃឈាមបញ្ចូលគ្នាអញ្ចឹងនាងមិនអាចសំបីតែកម្រើកខ្លួនបានចុងក្រោយ Korra ក៏ត្រូវបានអាប៉ិតនឹងចងហើយដឹកយកទៅកន្លែងលាក់ខ្លួនដ៏សែនឆ្ងាយមួយកាត់ចុងមកដល់ព្រឹកឡើងលោកគ្រូ Tenzin ក៏ទទួលបានដំណឹងពីការបាត់ខ្លួនរបស់ Korra នៅពេលដែលគ្រប់គ្នាបានទៅដល់ទីតាំងកើតហេតុក៏បានឃើញលោក Talot នៅទីនោះតែម្ដងដើម្បីគេចវេះលោក Talot បានប្រាប់ទៅកាន់គ្រប់គ្នាថាការប្រយុទ្ធមិញហ្នឹង Korra បានមករកខ្លួនគឺនាងចង់សុំឲ្យគាត់ដោះលែងមិត្តភ័ក្តិរបស់នាងហើយចៃដន្យអីកំឡុងពេលដែលពួកគេកំពុងតែជជែកគ្នានឹងអាមុននឹងគ្នាគ្នាក៏បានមកដល់ទីនេះដែររួចហើយអាមុនក៏បានវាយប្រហារមកលើពួកគេបន្ទាប់មកចាប់ Korra យកទៅបាត់ដើម្បីឲ្យគេជឿសម្ដីរបស់គាត់កាន់តែខ្លាំងជាងនេះយប់មិញថាឡុកថែមទាំងបានយកអាសមដៃរបស់ពួក Equalis នឹងមកឆក់ខ្លួនឯងទៀតក្រៅពីនឹងគាត់ក៏មានភស្តុតាងផ្សេងៗទៀតដែរព័ត៌មាននៃការបាត់ខ្លួនរបស់ Korra ក៏បានលើទៅដល់អ្នកមីងលីនដែលគាត់កំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយឃើញថាស្ថានភាពមិនស្រួលបែបនេះគាត់គិតថាខ្លួនឯងនឹងមិនអាចគេនៅមន្ទីរពេទ្យនេះបានយូរទៀតនោះទេគាត់ក៏បានរៀបចំខ្លួនហើយធ្វើដំណើរទៅរំដោះមិត្តភ័ក្តិទាំង3នាក់របស់ Korra បន្ទាប់ពីនោះពួកគេក៏បានទៅជួបគ្នាជាមួយនឹងលោកគ្រូ Tenzin ដើម្បីរកដំណោះស្រាយយើងក៏លេចមកមើល Korra នេះវិញបន្ទាប់ពីត្រូវ Talok ចាប់ឃុំនៅក្នុងទ្រុងដែកនាងក៏បានរកគ្រប់វិធីដើម្បីចេញពីទ្រុងមួយនោះតែថាវាតានខ្លាំងមែនទែនហេតុនេះចុងក្រោយនាងក៏សម្រេចចិត្តថាធ្វើសមាធិដើម្បីស្វែងរកផ្លូវចេញក្នុងសភាពស្ងប់ស្ងាត់នោះវិញ្ញាណរបស់នាងក៏បានផ្សារភ្ជាប់ទៅនឹងរឿងរ៉ាវពីអតីតកាលមួយដោយនាងបានឃើញហេតុការណ៍កាលពី40ឆ្នាំមុនកាលនោះអវតារអេនិងថបកំពុងតែកាត់ក្តីមហាអក្រិតជនម្នាក់ដែលគេនឹងមានឈ្មោះថាយ៉ាកនបុគ្គលម្នាក់នេះគឺជាគ្រូ Blood Bending ដ៏សាហាវបំផុតដែលគេអាចបញ្ជាឈាមមនុស្សជាច្រើនក្នុងពេលតែមួយដោយមិនចាំបាច់មានប្រច័នពេញបរមីនោះទេកំឡុងពេលកាត់ក្តីយ៉ាកនបានប្រើ Blood Bending ដាក់ទៅលើអ្នកទាំងអស់គ្នាក្នុងសវនាការកាលនោះយ៉ាកនស្ទើរតែគេចខ្លួនរួចទៅហើយតែសំណាងល្អដែលឯងបានបញ្ចេញ Avatar State រួចប្រើប្រាស់ធម្មពល Energy Bending ដកហូតយកធាតុរបស់យ៉ាកនទាន់ពេលវេលាការមើលឃើញអតីតកាលមួយនេះបានធ្វើឲ្យ Korra ដឹងច្បាស់ថា Talok គឺជាកូនប្រុសរបស់យ៉ាកនហើយគាត់ខិតខំប្រឹងប្រែងពង្រីកអំណាចខ្លាំងយ៉ាងនេះដោយសារតែគាត់ចង់សងសឹកឲ្យឪពុករបស់គាត់ហើយគ្រប់គ្រងទីក្រុងមួយនេះតែម្ដងងាកមកមើលខាងទីក្រុងវិញ Tenzin, Lin ហើយនិងមិត្តភ័ក្តិទាំង3របស់ Korra ព ពួកគេបានព្យាយាមស្វែងរកតម្រុយជុំវិញការបាត់ខ្លួនរបស់ខូរ៉ាកំឡុងពេលនោះពួកគេបានទៅដល់ទីតាំងសម្ងាត់មួយរួចហើយពួកគេក៏បានដឹងច្បាស់ថាថាឡុកគឺជាមនុស្សតែម្នាក់ដែលបានចាប់ខូរ៉ាដោយបែបនេះពួកគេក៏បានទៅជួបគាត់ចំណែកថាឡុកវិញដោយសារតែគ្រប់គ្នាដឹងអស់ទៅហើយគាត់ក៏មិនអាចមានផ្លូវគេចខ្លួនបានទៀតដែរហេតុនេះគាត់ក៏បានប្រើវិជ្ជា Blood Bending ដែលធ្វើឲ្យគ្រប់គ្នាដេកដួលនៅកន្លែងហ្នឹងតែម្ដងរួចហើយគាត់ក៏បានធ្វើដំណើរទៅកន្លែងដែលគាត់លាក់ខ្លួនខូរ៉ាទៅដល់ទីនោះមិនទាន់បានប្រមាណស្រាប់តែអាម៉ុនក៏បានទៅដល់ដែរអាម៉ុនដឹងថាថាឡុកជាវិជ្ជា Blood Bending ដូចនេះគេមិនទុកឲ្យគាត់រស់បានយូរនោះទេដោយចង់ការពារខ្លួនថាឡុកក៏បានប្រើវិជ្ជា Blood Bending ដើម្បីទប់ទល់ជាមួយនឹងអាម៉ុនផងដែរប៉ុន្តែរឿងដែលយើងមិនគួរឲ្យជឿក៏បានកើតឡើងនោះគឺអាម៉ុនហាក់បីដូចជាគ្មានប្រតិកម្មខ្លាំងជាមួយនឹងវិជ្ជានេះនោះទេដោយគាត់អាចតស៊ូជាមួយនឹងវាបានយ៉ាងងាយគាត់បានដើរចូលទៅរកថាឡុកហើយបានដកហូតធាតុទឹករបស់គេចេញជារៀងរហូតស្ថានភាពទាំងអស់នេះខូរ៉ាដែលនៅខាងក្នុងក៏អាចស្មានដឹងដែរដូចនេះនៅពេលដែលអាម៉ុនចាត់ការថាឡុករួចគេក៏បានឲ្យកូនចៅទៅរកខូរ៉ាម្នាក់ទៀតចំណែកខូរ៉ាវិញនាងក៏បានសង្កេតឃើញថានៅក្នុងទ្រុងនោះមានឈើដែលអាចឲ្យនាងតោងឡើងបានចំណែកនៅខាងក្រៅគ្នាៗរបស់អាម៉ុនពួកគេក៏បានប្រើប្រាស់ឧបករណ៍ឆក់ទ្រុងដែកមួយនោះដោយពួកគេគិតថាធ្វើបែបហ្នឹងខូរ៉ានៅខាងក្នុងក៏ឆក់ដែរក្រោយពីឆក់បានមួយសន្ទុះហើយពួកគេក៏សម្រេចចិត្តបើកទ្វារមួយនោះដំបូងឡើយឃើញខូរ៉ាគេអញ្ចឹងពួកគេក៏គិតស្មានថាប្រហែលជានាងស្លាប់បាត់ហើយប៉ុន្តែតាមពិតទៅនាងធ្វើពុតនោះទេហើយនាងក៏បានឆ្លៀតឱកាសនេះរំដោះខ្លួនចេញពីទីនោះតែម្ដងតាមពិតទៅពេលហ្នឹងអាម៉ុនក៏អាចដេញតាមនាងដែរប៉ុន្តែគាត់មិនធ្វើនោះទេដោយគាត់គិតថាខូរ៉ាហ្នឹងរៀងខ្សោយខ្លាំងណាស់អញ្ចឹងចាំឱកាសក្រោយចាំចាត់ការក៏បានដែរងាកមកមើលខូរ៉ានេះវិញឥឡូវហ្នឹងនាងបានរត់មកឆ្ងាយដែរហើយដោយសារតែអស់កម្លាំងខ្លាំងពេកនាងក៏បានសន្លប់បាត់ទៅមិនបានប្រមាណណាកាក៏បានមករកនាងឃើញហើយបានដឹកខូរ៉ាត្រឡប់ទៅទីក្រុងជួបជាមួយនឹងអ្នករាល់គ្នាវិញមួយរយៈពេលដែលខូរ៉ាជួបបញ្ហាអាសាមីមានអារម្មណ៍ថាម៉ាកូដូចជាបារម្ភនិងយកចិត្តទុកដាក់ចំពោះខូរ៉ាខ្លាំងមែនទែនរហូតដល់ពេលខ្លះធ្វើឲ្យនាងអន់ចិត្តជាមួយនឹងគាត់ទៀតដោយបែបនេះស្នេហារបស់ពួកគេក៏ចាប់ផ្ដើមរង្គោះរង្គើមួយរយៈពេលក្រោយមកខូរ៉ាក៏បានធូរស្រាលហើយនាងក៏បានប្រាប់រឿងរ៉ាវដែលនាងបានជួបនិងបានដឹងទៅអ្នកគ្រប់គ្នាចំណែកទីក្រុង Republic City វិញឥឡូវហ្នឹងគឺកំពុងតែជួលច្របល់ខ្លាំងមែនទែនហើយដោយសារតែនៅសុកសុកថាឡុតត្រូវបានចាប់ខ្លួនហើយក្រុមប្រឹក្សាពិបាលផ្សេងផ្សេងទៀតក៏ពិបាកក្នុងការរៀបចំឲ្យប្រទេសមានស្ថិរភាពឡើងវិញដែរនេះក៏ដោយសារតែប្រជាជនលែងសូវទុកចិត្តជាមួយនឹងរដ្ឋាភិបាលហើយចំណែកក្រុម Equality វិញក៏ចាប់ផ្ដើមឡើងជើងកាន់តែខ្លាំងទៅខ្លាំងទៅដែរដោយបែបនេះលោកគ្រូ Tensen ក៏បានស្នើសុំឲ្យអ្នកមីងលីនជួយស្នាក់នៅកោះ Air Temple Island មួយរយៈគឺដើម្បីជួយការពារអ្នកផ្ទះរបស់គាត់ចំណែកគាត់វិញនឹងដកឃ្លាទៅមើលស្ថានភាពនៅក្នុងទីក្រុងដំបូងឡើយលោកគ្រូ Tensen គាត់ក៏រៀងស្ទាក់ស្ទើរក្នុងការស្នើសុំនេះដែរនេះក៏ដោយសារតែអ្នកមីងលីនជាសង្សារចាស់របស់គាត់ហើយសុកសុកមកប្រើឲ្យគេការពារប្រពន្ធខ្លួនឯងអញ្ចឹងដូចវាមិនសូវសមសោះបើចំពោះអ្នកមីងលីនវិញគឺគាត់មិនថាអីនោះទេគាត់រីករាយនឹងជួយព្រោះថាក្រុមគ្រួសាររបស់លោកគ្រូ Tensen ហ្នឹងគឺជាអ្នកបន្តចំនួនធាតុខ្យល់តែមួយគត់តាមពិតទៅអវតារអេនជាមួយនឹងកាថារ៉ាគាត់មានកូន3នាក់ដែរប៉ុន្តែគ្រាន់ថា3នាក់ហ្នឹងគឺខុសគ្នាដាច់ដាច់ប៉ិតហ្មងដោយកូនច្បងរបស់គាត់មានឈ្មោះថាប៊ូមីពូមួយហ្នឹងក៏អត់មានធាតុនោះទេចំណែកបងស្រីទី2គឺកាត់តាមអ្នកម៉ែកាថារ៉ាគាត់មានធាតុទឹកហើយកូនពៅរបស់អវតារឯងហ្នឹងគឺលោកតា Tensen នឹងឯងដល់តែមានធាតុខ្យល់តែម្នាក់ឯងអញ្ចឹងគាត់ពិបាកទៀតហើយអញ្ចឹងតើបានជាគាត់ខំយកកូនឡើងច្រើនយើងក៏លេចមកមើលខាងទីក្រុងឯនេះវិញឥឡូវនេះពួកក្រុមប្រឆាំង Equally បានពង្រាយកម្លាំងជាច្រើនហើយថែមទាំងបានវាយឆ្មក់ទៅលើពួកមន្ត្រីរាជការរួមទាំង Tensen ដែលទៅនឹងមកដល់ដូចគ្នាកំឡុងពេលនោះយើងក៏បានឃើញយន្តហោះចម្បាំងជាច្រើនគ្រឿងដោយពួកវាបានទម្លាក់គ្រាប់បែកគំទេចអគារធំធំជាពិសេសទម្លាក់ចំមន្ទីរប៉ូលីសនិងស្ថាប័នរដ្ឋពាសពេញទាំងទីក្រុង Republic City តែម្ដងចំណែកឯខូរ៉ានេះវិញក្រោយពីទទួលបានដំណឹងទាំងអស់នេះហើយនាងនិងមិត្តភ័ក្តិរបស់នាងក៏បានត្រឡប់ទៅកាន់ទីក្រុងវិញភ្លាមៗដែរចំណែក Tensen វិញឥឡូវហ្នឹងគឺគាត់បានចូលមកដល់កន្លែងពិសេសមួយរបស់រដ្ឋាភិបាលដែលនេះគឺជាកន្លែងប្រកាសអាសន្នហើយនឹងសុំជំនួយទោះជាមានរឿងអីក៏ដោយពួកគេត្រូវតែធ្វើហើយទាំងអស់នេះឲ្យហើយសិនកំឡុងពេលនោះយើងក៏បានឃើញថាពួកក្រុម Equality ព្យាយាមកាត់ផ្តាច់ប្រព័ន្ធខ្សែភ្លើងហើយបានបាញ់ផ្សែងពុលចូលមកជាច្រើនទៀតតែទោះបីជាអញ្ចឹងក៏ដោយម្នាក់ម្នាក់គឺខិតខំប្រឹងប្រែងខ្លាំងមែនទែននិយាយទៅតើតែធ្វើឲ្យបានពួកគេចេញបន្ទាប់ពីនោះយើងក៏បានឃើញលោកគ្រូ Tensen ប្រើប្រាស់ធាតុខ្យល់របស់គាត់ជួយអ្នកគ្រប់គ្នាចេញមកខាងក្រៅបានសម្រេចប៉ុន្តែគ្រាន់តែមកដល់មុខទ្វារភ្លាមពួកគេក៏បានឃើញមនុស្សយន្តជាច្រើនភ្លាមភ្លាមមនុស្សយន្តទាំងអស់ហ្នឹងក៏បានប្រើប្រាស់ឧបករណ៍ឆក់ហើយស្រូបទាញយកប៉ូលីសដែលមានពាក់អាវដៃទាំងអស់នោះចំណែកឯលោកគ្រូ Tensen វិញគាត់ក៏ព្យាយាមជួយអ្នកនៅសេសសល់ដែរតែថាគាត់តែម្នាក់ឯងធ្វើអីមិនបាននោះទេចុងក្រោយគាត់ក៏ត្រូវគេវាយឲ្យរបួសរៀបតែនឹងត្រូវពួកនឹងនាំចេញទៅទៅហើយពេលនោះក្រុមរបស់ខូរ៉ាក៏បានមកដល់ហើយរំដោះលោកគ្រូ Tensen និងអ្នកផ្សេងៗទៀតបាន តែថាគ្រប់យ៉ាងវាមិនស្រួលដូចជាការគិតនោះទេពួកគេបានក្លែកទៅឃើញយានរបស់ពួក Equali ទៅដល់កោះ Air Temple បើអញ្ចឹងចឹងអីអ្នកនៅលើកោះដឹងតែអត់សុវត្ថិភាពហើយដែលបែបនេះពួកគេក៏បានបញ្ញាបញ្ញាត្រឡប់ទៅទីនោះវិញនៅខាង Air Temple Island ឯនេះវិញកំឡុងពេលដែលពួក Equali មកដល់ហ្នឹងប្រពន្ធរបស់ Tensen គាត់ក៏បានឈឺពោះឆ្លងទន្លេដែរអីហើយក៏ចាំពេលល្អមែននេះអ្នកមីងលីនក៏បានប្រាប់ឲ្យគ្រប់គ្នាចូលទៅខាងក្នុងហើយធ្វើការងារហ្នឹងឲ្យល្អទៅទុកឲ្យគាត់និងអ្នកផ្សេងផ្សេងទៀតនៅការពារនៅខាងក្រៅកំឡុងពេលដែលគាត់ប្រយុទ្ធគ្នាជាមួយនឹងពួក Equali យើងក៏បានឃើញថាគាត់បានប្រើប្រាស់សមត្ថភាពធាតុដីនិងសមត្ថភាពក្នុងការប្រើប្រាស់ខ្សែដៃយ៉ាងស្ទាត់ជំនាញដំបូងឡើយគាត់វាយបានឯហ្នឹងតែដល់ទៅពេលពួកនឹងឆក់បានឡើងពីរបីដងគាត់ក៏ចាប់ផ្ដើមអស់កម្លាំងហើយពិបាកចាត់ការពួកគេវិញវិញតែនឹងត្រូវពួកនឹងចាប់បានទៅហើយភ្លាមនោះកូនកូនរបស់លោកគ្រូ Tensen ទាំង3នាក់ក៏បានមកជួយតន់ដំបូងឡើយមីងរៀងភ័យដែរហ្នឹងរៀបតែដេញពួកនឹងឲ្យត្រឡប់ទៅវិញហើយតែដល់ទៅពេលឃើញសមត្ថភាពវាយរបស់អូនអូនតូចៗហ្នឹងគឺថាគាត់មិនសរសើរមិនបានហ្មងប្រកែកខ្លាំងក្រោយពីពួកគេបានចាត់ការពួកនឹងឲ្យអស់លោកគ្រូ Tensen ជាមួយនឹង Korra ហើយនឹងគ្នាគ្នារបស់នាងក៏បានមកដល់ហើយក៏ចាំពេលដែលកូនពៅរបស់លោកគ្រូ Tensen ចាប់កំណត់ដូចគ្នាប៉ុន្តែគួរឲ្យសោកស្ដាយខ្លាំងមែនទែនក្នុងស្ថានភាពបែបនេះពួកគេមិនត្រឹមតែមិនអាចធ្វើពិធីជប់លៀងអបអរសាទរនោះទេថែមទាំងអត់មានពេលឲ្យប្រពន្ធរបស់លោកគ្រូ Tensen នឹងសម្រាប់ឲ្យបានល្អដែរព្រោះថាបើមើលទៅតាមស្ថានភាពបច្ចុប្បន្នកម្លាំងសត្រូវគឺពិតជាច្រើនខ្លាំងណាស់ហើយបើនិយាយពីអាវុធវិញគឺចាញ់ប្រៀបគេដាច់ហ្មងដល់បែបនេះលោកគ្រូ Tensen គាត់ក៏សម្រេចចិត្តថាគឺត្រូវតែនាំក្រុមគ្រួសាររបស់គាត់រត់ទៅរកកន្លែងសុវត្ថិភាពមួយរយៈសិនណាមួយខូរ៉ាក៏មិនទាន់ក្លាយជាអវតារពេញលក្ខណៈអញ្ចឹងទៅបើសិនជាពួកគេទាំងអស់ត្រូវអាមុនចាប់បានដល់ពេលហ្នឹងដឹងតែពិបាកដោះស្រាយហើយណាមួយលោកគ្រូ Tensen គាត់ក៏មានកាតព្វកិច្ចក្នុងការរក្សាការពារពូជពងវងតកោធាតុខ្យល់ផងដែរចុងក្រោយពួកគេក៏សម្រេចចិត្តថានឹងបំបែកគ្នាជាពីរក្រុមដោយខូរ៉ានិងគ្នាគ្នាជិះនៃការទៅកន្លែងផ្សេងចំណែកឯលោកគ្រូ Tensen និងគ្រួសារវិញគាត់ក៏បានឡើងជិះសត្វធាតុខ្យល់របស់គាត់ជាមួយនឹងអ្នកមីងលីនទៅជាមួយគ្នាខណៈពេលដែលលោកគ្រូ Tensen កំពុងតែធ្វើការរត់គេចខ្លួនយើងក៏បានឃើញយានរបស់សត្រូវពីរគ្រឿងដេញតាមគាត់ពីក្រោយផងដែរនិយាយទៅពួកនឹងតាមមកគៀកគៀកខ្លាំងមែនតើដល់តែអញ្ចឹងទៅអ្នកមីងលីនគាត់គិតថាបើសិនជាអត់មានអ្នកគេទៅទប់ស្កាត់នោះទេពួកគេប្រកាសជាត្រូវពួកនឹងចាប់ខ្លួនបានទាំងអស់គ្នាហើយក្នុងវិនាទីដ៏គ្រោះថ្នាក់នោះអ្នកមីងលីនក៏បានសម្លឹងមកគ្រប់គ្នាជាលើកចុងក្រោយហើយផ្ដាំថាទោះបីជានាងមានរឿងអ្វីក៏ដោយ Tensen គឺមិនត្រូវបកក្រោយជាដាច់ខាតនិយាយរួចអ្នកមីងលីនក៏បានហក់ឡើងទៅលើយានមួយរបស់សត្រូវតែម្នាក់ឯងគ្រាន់តែឡើងទៅភ្លាមគាត់ក៏បានចាប់ទាញហើយកំទេចយានមួយនោះដោយសារតែបន្ទះជាច្រើនត្រូវបានខូចខាតវាក៏មិនអាចរក្សាលំនឹងបានហើយក៏បានធ្លាក់ចុះទៅក្រោមបន្ទាប់ពីនោះអ្នកមីងគាត់ក៏បានឡើងទៅយានទី2ប៉ុន្តែជាអកុសលនៅពេលដែលគាត់បានឡើងទៅដល់យានទី2គាត់ក៏ត្រូវបានពួកនឹងឆក់ឲ្យសន្លប់រួចក៏បានយកគាត់ត្រឡប់ទៅឲ្យអាមុនវិញក្រោយពីត្រឡប់មកដល់កោះ Air Temple Island វិញអាមុនក៏បានគម្រាមឲ្យអ្នកមីងលីននឹងប្រាប់ពីកន្លែងលាក់ខ្លួនរបស់ខូរ៉ាបើមិនប្រាប់គាត់ទេគាត់នឹងដកធាតុដីរបស់នាងចេញតែម្ដងប៉ុន្តែទោះបីជាត្រូវពួកនឹងគម្រាមយ៉ាងណាក៏ដោយអ្នកមីងក៏បានឆ្លើយទាំងមុងមាត់ថាគាត់សុខចិត្តបាត់បង់ធាតុក៏មិនក្បត់ជាមួយនឹងអវតារដែរដោយបែបនេះអាមុនក៏បានដកហូតធាតុរបស់គាត់ចេញដែលធ្វើឲ្យអ្នកមីងលីនក្លាយទៅជាមនុស្សធម្មតាទាំងក្តីឈឺចាប់បំផុត OK អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះadmin សូមបញ្ចប់តែត្រឹមនឹងសិនចាំជួបគ្នានៅភាគក្រោយណាអ្នកទាំងអស់គ្នាbye bye.